្រមអាសូរអូនដងម្ដងវិញមិនខានចុះណៃចិត្តអូនមិនតែស្រឡាញ់មិនតែស្រឡាញ់លេងបងមិនបានលោកមកនៅស្មោះទាំងចិត្តទាំងប្រាណសំលេងមិនធម្មតាទេបាទចា៎ខ្ញុំសូមសរុបបន្តិចសិនជាឆ្លើយI'm not afraid of the dark.
្រស់អូននៅស្រែឬក្រុងព្រឹកពីនេះនឹងពេញលក្ខណៈនារីyou
លឺយ៉ាងយ៉ាងដូចព្រៃឆ្នាំមិនដាល់កាប់លឺយ៉ាងយ៉ាងនេះសាកណៃមានពីឆ្នាំរីតូកាកណៃមានពីឆ្នាំរីតូកាបងសែនស្នេហាយើងស្អីជីវ៉ាបាប្រូនអើយមិនមិនជឿប្រងបងមានគុណខ្ញុំមិនបានគិតខ្លួនខ្លួនស្រីខ្លួនពិសីហោមុខខ្លួនខ្លួនស្រីខ្លួនពិសីហោមុខបងចង់ជួបចិត្តអត់មករូបមុខតែតាមខ្លួនស្រីបងមិនទីទៀតយើងតែគ្រប់ជាតិខ្លួនមិនបានបងខ្ញុំតែជូនមួយស្រីមិនចង់ឲ្យទៀតមិនខ្វាយរកសក្តានុពលនេះសាកណ្ដាលមានពីឆ្នាំរីដូកាកណ្ដាលមានពីឆ្នាំរីដូកាបងតែស្នេហាហើយស្អីទីណាប្រមនឹងទៅបើមិនជឿប្រមងមានពុំលោកក៏លើកឡើងចិត្តកណ្ដាលមួយស្រីកណ្ដាលស្អីក៏មិនបងប្អូនស្រីក្រាំពិសីក៏មិនបងប្រងគ្រប់ចំណត់នាំរួមស្ដាប់តាមក្រុមស្រីបងមិនឲ្យគិតលើផ្នែកគ្រប់ជាតិទៀតនឹងមិនបានI'm not afraid to die.
ឺចំបាក់តលុងចាមានแม่เนียงក្រមុំអីក៏ល្អមែនអូនសុំលើសុំតែមួយក្រាំចាyou
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
បុរសគាត់ចង់ឲ្យឆោតបាត់ស្លឹងហ្នឹងយ៉ាមែនអត់Thank you.
ារីនារីសក់ឡៃកាត់សក់តែមិនទៅត្រូវលឹងមកគួចង់ដឹងតរនៀបនឹងហៅសក់អីអូលើកណៃលើកណៃសំឡោបើលោកណៃមកខ្លាំងត្រូវវិញនេះចង់ក៏កាន់តែមិនអើតាក៏សូមឯងមិនទៅទៅទីកាលណាបានឃើញមុនលៀងធ្វើឲ្យបងប្រុសព្រៀមព្រោះតែនឹងអូនស្រីសំលេងអូនពីរូបក្រៃធ្វើឲ្យបងស្រមៃនឹកឃើញរាល់ពេលនេះនឹកឃើញតែបងអ្នកអូនមិនតែព្រៀមប្រពូនក្រុមទៅទួងចាក់ព្រីចាំបងប្រាប់ណាបាទគង់ងារថាបែកទៅអូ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 រងថ្ងៃមកគេកាត់ទុំទ្រូងមិនដែលបានសុំមួយវេលាទេទៅបងអាចចង់សាំឲ្យលែងបានប្រាប់មួយមិនដែលស្គាល់ទុំព្រួយដូចជាបុកផាទីទៅទាំងសំសាមមិនតាតាតាវៃទៅក្ដីស្នេហ៍មិនស្គាល់ទេទេទេស្នេហ៍គឺជាវៃក៏សោះឡើយសូមអរគុណសូមភ័យទោសរកការកំហុសឆ្គងទីខ្ញុំដែលបានសម្ដែងថាយមានការជួសសំយ៉ាងណាសូមខន្តីភ័យទោសផងដែរសូមអរគុណyou
ប្រា